បាទជម្រាបសួរបងប្អូនជាងជាងនេះថ្មីថ្មីថ្ងៃនេះជួបប្រទះបញ្ហាមកដុំដេបាទនេះដុំដេវាដូរគេដូរខ្ជុងហើយបងណានេះវាពេលដេទៅវាលន់តប៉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 ដូចដូចបិទនេះអឺដូចអស់ខ្ជុងដេយ៉ាងប៉ុណ្ណាតែវាអត់អស់ខ្ជុងដេបងណាអានេះយើងដោះពិនិត្យមើលឃើញគេធ្វើដល់ហើយវា collector អីក៏នៅស្អាតដែរបាទប៉ុន្តែវាអត់ដិតបងប្អូនណាបាទអញ្ចឹងតើយើងវាស់មើលវាស់មើល collector ដែលវាអត់ដិតកន្លែងណាមួយវាធ្វើឲ្យដេម្ដងដិតម្ដងអត់អញ្ចឹងបងប្អូនណាម្ដងដេបានបាទអញ្ចឹងដើម្បីយើងវាស់យើងកាច់មកអឺសិនអឺកន្លែងវាស់យោតបាទនេះកន្លែងសញ្ញាហ្នឹងបាទវាស់ខ្សែដាច់បងប្អូនណាហ្នឹងហើយហ្នឹងកាច់មកចំឡើងហ្នឹងមកអូម៉ែត្របាទមកបាទអាហ្នឹងគិតអូមបាទនិយាយទៅយើងវាស់ខ្សែដាច់ហ្នឹងហើយបងប្អូនណាបាទហើយចុចពលឺមកបងចុចពលឺមកបាទរបៀបប្រើអូម៉ែត្របាទឬក៏នេះលកាវាស់បាទយើងចុចឲ្យមើលពលឺឃើញពលឺហើយមកយើងវាស់ណាបងណាបាទបងប្អូនជាងជាងថ្មីថ្មីអត់ធ្លាប់ជួបប្រទះពីដុំដេអឺបញ្ហាយើងអាចកែច្នៃជួសជុលធ្វើឡើងវិញបានដោយមិនបាច់ដូរថ្មីណាបងប្អូនណាវាស់វាមកបងប្អូនកាន់វាយ៉ាងមកបាទដូចចកោះយ៉ាងចាក់វាឲ្យកលិចប្រទះដែកហ្នឹងវាមកប្រឡោះម្លោះហ្នឹងវាស់មើលវាចម្លងគ្នាអត់បានអានេះវាអូខេវាចម្លងណាបងប្អូនណាបាទបងប្អូនជាងជាងថ្មីថ្មីបាទនេះមើលបងប្អូនណាបាទចឹងមកអានេះដល់នេះកន្លែងនេះប្រទះហ្នឹងវាអត់ឆ្លងទេបាទវាដាច់បាត់ដិតជាមួយប្រទះដែកជាមួយនឹងលួសបាទហ្នឹងហើយអញ្ចឹងវាដិតមកណាបាទអញ្ចឹងបានន័យថាវាស់ទៅគឺដេម្ដងបានម្ដងអត់បានអញ្ចឹងគ្រាន់តែរលាប៉ប៉ហ្នឹងហើយប៉ាក់ប៉ាក់ដូចអស់ខ្ជុងដេអញ្ចឹងមើលវិធីរបៀបធ្វើធ្វើឲ្យល្អប្រើបានតទៅទៀតដោយសារ collector ហ្នឹងគេហៅបដូលដេហ្នឹងគឺបដូលដេស៊ីនបងប្អូនណាមានលួសអីសំណុំបិទកាវស្អាតណាស់បងប្អូនបាទអញ្ចឹងដើម្បីបញ្ជាក់ថាយើងធ្វើឲ្យត្រូវគោលដៅបានមានស្នាមកន្លែងកកិតខ្មៅនេះបងខ្មៅខ្មៅហ្នឹងអាហ្នឹងគឺដែលវាអត់សូវដិតទេអត់សូវដិតវាធ្វើឲ្យអឺដេទៅវាអត់ដិតបាទខ្ជុងវាអត់ដិតបាទអញ្ចឹងប្រទះដែកគេហៅថាអាហ្នឹងគេហៅ collector ហ្នឹងវាអត់ដិតជាមួយនឹងខ្ជុងអញ្ចឹងវាដោយសារលួសវាអត់ជាប់គល់កន្លែងអានេះហ្នឹងបាទបាទអញ្ចឹងយើងគូសចំណាំមកដើម្បីដើម្បីធ្វើឲ្យស្អាតបងប្អូនត្រូវតែមានវិធីនេះជាធ្វើវិធីជាមួយខ្ញុំទៅវានឹងបានប្រើបានវិញបាទ collector បដូរ D ហ្នឹងគឺត្រូវដល់ប្រើបានវិញណាបងណាអត់ងាយអត់បាច់បោះចោលទេត្រូវជួសជុលវាស្អាតឡើងវិញណាបងមើលពីរបៀបធ្វើទៅបងប្អូនអឺដឹងហើយបាទវាស់នេះវាស់ភាសាទៀតឲ្យដឹងថាកន្លែងណាប្រទះកន្លែងណាដែលវាអត់ដិតណាបងណាអញ្ចឹងបងប្អូនដែលធ្លាប់មើល Channel អែលខាបងប្អូនណាបាទបងប្អូនមើលហើយគឺចេះជួសជុលបាទនេះបាទវាដោយសារវាអត់ដិតនៅកន្លែងប្រទះលួសជាមួយអីនឹងស្ពាន់ប្រទះស្ពាន់ណាបាទណាអញ្ចឹងយើងយកដែកឆាបមកឆាបវាដើម្បីឲ្យដឹងថានៅកន្លែងណាវាលួសជាមួយនឹងស្ពាន់ហ្នឹងវានៅដើម្បីយើងធ្វើវាជួសជុលវាបានវិធីជួសជុលងាយងាយមុនស្រួលបាទនេះមើលហើយឃើញអឺស្ពាន់ជាមួយនឹងប្រទះហ្នឹងវាអត់ដិតណាបងណាបាទវិធីងាយគឺបងប្អូនធ្វើតាមវិធីហ្នឹងបងប្អូនបាទធ្វើហើយគឺបាទនេះនេះមានតអ្នកជួយកាន់បងប្អូនណាដើម្បីយើងបាទរផ្លែទល់វិសឬក៏តប៉ែតមុខដាប់វាបងដាប់វាដោយវាដើម្បីអឺឲ្យអឺលួសហ្នឹងវាភ្ជាប់ជាមួយនឹងប្រទះអាលុយញោមអើប្រទះស្ពាន់ហ្នឹងបងណាប្រទះស្ពាន់ដើម្បីរត់ខ្ជុងហ្នឹងបងណាអាហ្នឹងគេហៅ collector ហ្នឹងបាទស្ពាន់ជាមួយនឹង collector ហ្នឹងឲ្យវាស៊ីគ្នាទៅដើម្បីអឺវាស់ទៅគឺវាដំណើរការឡើងវិញហើយបាទអញ្ចឹងតកុសកុសមើលហើយអឺមើលហើយកុសហើយវាស់បងប្អូនណាបាទតលថាដំណើរការថាវាស់ទៅវាដើរហ្នឹងគឺយកជាការបានប៉ុន្តែព្រោះមិនទាន់ដំណើរការទេគឺកុសវាតទៅទៀតបាទដើម្បីឲ្យប្រទះអាលុញស្ពាន់ហ្នឹងវាជាប់ជាមួយនឹងលួសបាទបាទនេះវាស់មើលហើយបងប្អូនណាបាទប៉ុន្តែនៅអត់ទាន់ទេបងប្អូននេះបាទកុសអត់ទាន់ដល់វា យើងដំវាអត់តន់ដល់ទេវាអត់តន់អឺឲ្យសំឡេងតេតទេបងប្អូនដោយសារវាអឺគោះមិនតន់ដល់អញ្ចឹងយើងទៅថែមទៀតបងប្អូនណាបាទអានេះកដាលនឹងមួយនេះបាទវាលែងតំណវាអញ្ចឹងវាប្រើយូរយូរទៅវាអត់ដិតពេលច្រើន collector ស៊ីនពេលច្រើនអត់ដិតតែអាហ្នឹងទេបងណាបងប្អូនធ្វើហើយគឺស្អាតប្រើបានយូរបាទនេះគឺជាកលឹះតិចនិចមួយទេបងណាបាទមិនងាយទេបាទបាទបើអត់ដឹងទេដូរដុំដេទាំងមូលចោលអានេះអត់បាច់ដូរទេបងណាគឺប្រើបាទបដូរ collector នឹងឡើងវិញហើយខ្ជុងដេដែលគេដូរហើយហ្នឹងគឺអត់បាច់ដូរទេបាទនៅប្រើបានល្អចឹងវាស់មើលបាទនេះបាទចាប់ផ្ដើមវាស់ហើយបាទឃើញថាវាដើរហើយបងប្អូនណាបាទអញ្ចឹងនេះហើយអានេះត្រឹមត្រូវហើយបងប្អូនណាបានដើរពិតជាដើរហើយបងប្អូនណា OK នឹងឃើញដើរហើយបងប្អូនគឺដើរអញ្ចឹងហើយគឺ OK បងប្អូនណាបាទឲ្យទៅវាស់ទៅបាទអានេះគេវាស់ការចម្លងបាទពីប្រទេសស្ពាន់មួយទៅប្រទេសស្ពាន់មួយណាបងប្អូនណាបងប្អូនអត់ធ្លាប់ធ្វើអីបាទមើលវីដេអូនេះហើយគឺចេះហើយបងប្អូនណាថ្ងៃក្រោយករណីដុំដេដេម្ដងដើរម្ដងអត់ដើរហ្នឹងបងដូរខ្ជុងហើយហ្នឹងបាទឬក៏ពេលមុនដូរខ្ជុងយើងត្រូវវាស់មើលឲ្យហើយបងណាវាស់មើល collector ហ្នឹងតើវាប្រទេសស្ពាន់ហ្នឹងវាចម្លងគ្នាបានល្អអត់បាទបាទអញ្ចឹង OK បរគុណអរគុណបងប្អូនបាទបងប្អូនបែរមិនទាន់បានជួយ Subscribe បងប្អូនជួយ Subscribe អ្នកមួយទៅនឹងមានវីដេអូចែករំលែកថ្មីថ្មីទៀតណាបងណាបាទបងប្អូនជួយ Subscribe like share បងប្អូនយើងបានដឹងផងបងណាអញ្ចឹងបាទអញ្ចឹង OK បងប្អូនហ្នឹងហើយគឺបានល្អហើយបាទអានេះបានន័យថាបានត្រឹមត្រូវហើយបាទតម្លៃវាបាទអញ្ចឹងយើងអឺមុននឹងដាក់ចូលយើងប្រកបប្រកាសវាស់ឲ្យបានប្រកាសថាវាដើរគ្រប់ប្រទេសដែកអាប្រទេសស្ពាន់ហើយបាទអញ្ចឹង OK បាទនេះបាទគឺត្រឹមត្រូវអស់ហើយអញ្ចឹងយើងខាត់វាមកណាបាទខាត់សម្អាតវាហើយអានេះយើងរៀបខ្ជុងមកខ្ជុងដេបាទខ្ជុងដេគេដូរតំដូរទេតែយើងដាក់អាខ្ជុងនឹងវិញទៅបងណាគ្រាន់តែរៀបចំវាដាក់បានហើយរបៀបដាក់ខ្ជុងងាយងាយស្រួលបាទបងប្អូនដាក់បងប្អូនជាងថ្មីថ្មីបាទនេះមើលរបៀបដាក់បាទរបៀបដាក់គឺងាយស្រួលទេបងប្អូនណាដើម្បីដាក់ខ្ជុងហើយញាត់ collector ចូលបានស្រួលគឺបងមើលវិរបៀបវិធីនេះបងណាបាទដាក់សសកត់វាយ៉ាងមកហើយបងប្អូនណាបាទយើងមានកម្មម៉ូតូស្លៀងឲ្យស្រួចស្រួចមួយមកដើម្បីយើងធ្វើឲ្យបានស្រួលបងប្អូនណាបាទអញ្ចឹងវិធីងាយងាយទេបងប្អូនណាបាទយើងយកបាទដាក់រសើចូលហ្នឹងហើយដាក់រសើចូលអញ្ចឹងហើយបងប្អូនណាបាទដាក់ទាញខ្ជុងបញ្ចូលមកបាទហើយយើងយកអាសរសៃកម្មម៉ូតូហ្នឹងបាទដែលយើងសលៀងស្រួចស្រួចហ្នឹងបាទអញ្ចឹងកូននេះបាទកម្មម៉ូតូយើងសលៀងស្រួចស្រួចយកមកបាទឆ្កឹះវាបាទណាវិធីងាយងាយបាទយើងឆ្កឹះវាហើយយើងសកត់វានៅកន្លែងគៀនខ្ជុងវាមានកលៈមួយបាទដើម្បីសកត់ទៅគឺធ្វើឲ្យខ្ជុងយើងវាអត់លៀនចេញមកទេបងណានេះបាទឃើញអត់សកត់វាអញ្ចឹងបងណាសកត់វាអញ្ចឹងមកគឺជាប់ហើយអញ្ចឹងបាទនៅពេលដែលយើងសកត់វាជាប់អញ្ចឹងហើយខ្ជុងគឺអត់លៀនទេអាហ្នឹងយើងពេលយើងដាក់ collector ឬក៏ដូលដុំដេទៅវាអត់ទៅនឹងខ្ជុងបាទយើងដាក់មួយទៀតបងណាខ្ជុងមួយហើយយើងដាក់ខ្ជុងមួយទៀតបាទវិធីនេះវិធីធ្វើមួយមួយហើយច្បាស់លាស់ណាបងណាបាទយើងដាក់ដោយប្រុងប្រយ័ត្នដាក់ដោយទំនុកចិត្តណាបងណាបាទកាលណាយើងធ្វើដោយទំនុកចិត្តគឺធ្វើហើយគឺល្អប្រើបានយូរណាបងបាទអញ្ចឹងយើងដាក់ចូលមួយទៀតមកហើយយើងចាប់ដើមទាញវាមកបាទសកត់ហើយយើងយកដែកកម្មម៉ូតូហ្នឹងទៅលាងស្រួចយកមកសកត់វាចូលកន្លែងកលៈវាគៀននឹងខ្ជុងហ្នឹងបាទគឺជាប់ហ្នឹងណានេះបាទមើលឃើញវាអត់បាត់អត់លៀនខ្ជុងមកទេអញ្ចឹងវិធីងាយស្រួលណាស់បងបាទគ្រាន់តែយក collector ឬក៏ហៅបណ្ដូលដុំដេខ្លះគេហៅបណ្ដូលដេខ្លះហៅ collector បាទហើយសម្អាតវាដោយក្រដាសខាត់មុនហ្នឹងហើយមូលវាមកគឺ ខាត់វាឲ្យស្អាតយើងដើម្បីឲ្យស្មើបាទគេខាត់មកមួយសាតែវាអត់ស្មើល្អអញ្ចឹងបាទយើងយើងជូតហើយយើងអូសច្អូទៀតបងប្អូនណារកប្រទះដែកនេះសេកាលយកសេកាលយកមកអូសវាច្អូនោះបងណាបាទអូសវាច្អូហ្នឹងដើម្បីកុំឲ្យវាមានកតិចដែកទៅវាឆ្លងគ្នាធ្វើឲ្យដុំដេនឹងខ្សោយបាទអញ្ចឹងយើងយកដែកស្ដើងយកមកឆ្កូតច្អូវានឹងបាទណាកន្លែងប្រទះស្ពាន់ហ្នឹងឲ្យស្អាតហើយដាក់ចូលបងប្អូនណាបាទចូលលន់ភ្លុចហ្នឹងហើយចូលភ្លុចគេស្រួលអត់បាច់រៀលតាខ្វេះខ្ជុងបដើផ្ដើទេបាទអានេះចាំដល់ពេលចូល collector ចូលដល់ក្នុងហើយគឺយើងឆ្កឹះអាខ្សែខ្ជុងនឹងដើម្បីប្រហើបវាឲ្យបានត្រឹមត្រូវបងប្អូនណាបាទកាលណាបងប្អូនអត់ប្រហើបវាទេគឺអត់ដេអត់បានទេបាទវាអត់ចម្លងបាទអញ្ចឹងតដាក់ឲ្យប្រហើបវាឡើងវិញមកឆ្កឹះប្រហើបវាមកដើម្បីឲ្យ reserve នឹងធាក់ជុងដេមកប៉ះជាមួយនឹង collector ហ្នឹងបងណានេះបាទឆ្កឹះអញ្ចឹងកុំភ្លេចបងប្អូនធ្វើឲ្យបងប្អូនភ្លេចបងប្អូនភ្លេចអាហ្នឹងគឺអត់បានទេតែភ្លេចគឺដេអត់បានត្រូវដោះមកវិញលើហើយបាទអញ្ចឹងត្រូវពិនិត្យមើលទាំងខ្ជុងខាងភ្លើងនិងខ្ជុងខាងខ្សែខ្ជុងខាងម៉ាស់បាទវាមានម៉ាស់ហើយមានភ្លើងហ្នឹងបងប្អូនណាបាទកាលណាអត់ដិតខាងណាមួយគឺអត់ដំណើរការទេបងប្អូនបាទអញ្ចឹងមុនដាក់ទៅយើងលាបខ្លាញ់គោតិចមុនដើម្បីការពារលាន់បាទកាលណាបងប្អូនអត់លាបទេកាន់វានឹងលាន់សំឡេងនៅពេលដេទៅលាន់ងោកងោកបាទបាទភាសានេះវាប្រើបាក់រឹតវាហ្នឹងបាទកគូត collector ហ្នឹងបាទអញ្ចឹងយើងចាប់ចូលមកបងណាបាទចាប់ចូលងាយងាយស្រួលស្រួលយ៉ាងបងណាហ្នឹងអូខេហើយបាទចាប់ចូលហើយចាប់ខ្ចៅ3គ្រាប់មុនណាបាទចាប់ខ្ចៅ3គ្រាប់ហើយគឺបាទឃើញថាអូខេហើយយើងមិនទាន់ចាប់ខ្ចៅទេកំពុងតែអឺជូតសម្អាតតិចដើម្បីចាប់ខ្ចៅបាទញ៉េបាទដុំដេចាស់ចាស់អញ្ចឹងយកមកធ្វើបានបងណាធ្វើឲ្យស្អាតដេឡើងបាច់ខ្យល់បាច់ខ្យល់វិញបងណាចាំមើលបងប្អូនធ្វើតេស្តមើលដឹងហើយចាំមួយទៀតចាប់ធ្វើតេស្តមើលថាវាដើរអត់កាលពីមុនហ្នឹងគឺអត់ដើរទេលន់តែប៉ាក់ប៉ាក់ដេទៅលន់ប៉ាក់ប៉ាក់ប៉ាក់លន់តែរលាវាយតែភ្លើងទៅហើយតែអត់នេះដោយសារ collector ហ្នឹងវាអត់ដិតប្រទះដែកជាមួយនឹងខ្ជុងបាទអូខេយើងចាប់ចូលហើយហើយបានហើយចាប់វិលវាមើលតើវាតឹងអត់បងប្អូនណាបាទបើថាវិលធួយគឺអូខេបងប្អូនណាលើកមេដៃមួយបានហើយចាប់ចូលមកបងប្អូននេះទូដេទូដេប៊ិចបងប្អូនណាបាទបាទមិនដាទូដេប៊ិចទូដេបេនេះដូចគ្នាទេបាទរបៀបជួសជុលបាទនេះចាប់ចូលមកបាទចាប់ខ្សែដើម្បីតេស្តមើលបងប្អូនណាបាទចាប់តែហើយបាទចាប់ខ្សែភ្លើងបាទនេះចាប់ចូលជាប់ហើយនេះម៉ាស់វាបងប្អូនណាម៉ាស់គឺយកមកដាក់បញ្ចូលវាឲ្យសកត់វាមកបាទខ្សែម៉ាស់វាមាន2ទូដេបាទយើងយកមកសកត់ជាមួយតួបងប្អូនណាបាទកត់មួយតួហើយយើងយើងដេមើលបានអូខេអត់បានបាទចាប់5ដេបាច់ចលបាទនេះដើរទីនឹងងៀបងៀបងែវងែវបាទអានេះបានន័យថាអូខេបងណាអានឹងបានន័យថាយើងទទួលបានជោគជ័យហើយបងប្អូនដេបានណាបាទអរគុណសម្រាប់ការតាមដានវីដេអូបងប្អូនណាតាំងពីដើមរហូតដល់ចប់ហើយបងប្អូនជាងថ្មីថ្មីដែលមិនទាន់ Subscribe ជួយ Subscribe ម្នាក់មួយដែរបងប្អូនណាខ្ញុំនឹងមានវីដេអូថ្មីថ្មីចែករំលែកមានបាញ់ថ្នាំមានជួសជុលម៉ូតូបាទរបៀបតិចនិចតិចបាទហ្នឹងហើយនេះដេទៅបាច់ខ្យល់បាច់ខ្យល់បាទណាជួបវីដេអូក្រោយទៀតណាបងប្អូនណាបងប្អូន។